សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំចង់និយាយអំពីរបស់ដែលខ្ញុំទិញហើយខ្ញុំស្ដាយក្រោយបំផុតតែម្ដងដែលខ្ញុំគិតថាខ្ញុំមិនគួរចំណាយលុយទិញរបស់ទាំងអស់នេះទេនេះគឺជាអ្វីអ្វីទាំងអស់ដែលខ្ញុំបានដាក់នៅលើតុនេះបានអញ្ចឹងរបស់ខ្លះវាត្រូវបានបាំងទៅអញ្ចឹងប្រហែលជាបងប្អូនមិនឃើញច្បាស់ទេតែយ៉ាងណាក៏ដោយខ្ញុំនឹងធ្វើការប្រាប់បងប្អូនម្ដងមួយម្ដងមួយមុននឹងខ្ញុំចាប់ផ្ដើមចង់ប្រាប់បងប្អូនផងដែរថាបើសិនជាបងប្អូនចង់ធ្វើការទិញ iPhone បងរំលោះទូរស័ព្ទដៃ iPhone នោះបងប្អូនយើងអាចធ្វើបានជាមួយនឹងហាងលក់ទូរស័ព្ទដៃគ្នាយើងទិញផ្ដាច់ក៏បានបងរំលោះក៏បានដូចខ្ញុំបាននិយាយមិនអញ្ចឹងជាពិសេសគឺតម្លៃ iPhone 12 Pro Max ឥឡូវនេះតែម្ដងមានតម្លៃចាប់ពី400ដុល្លារជាង iPhone X 100ដុល្លារជាងនិយាយឲ្យចំទៅឲ្យតែជាផលិតផលរបស់ក្រុមហ៊ុន Apple នៅហាងលក់ទូរស័ព្ទដៃគ្នាយើងមានទាំងអស់តែម្ដងហើយកាន់តែពិសេសទៅនោះបងប្អូនយើងអាចធ្វើការវីដេអូបងរំលោះជាមួយនឹងហាងផ្ទាល់តែម្ដងពិតជាពិសេសមែនទែនរបស់ទី1ដែលខ្ញុំស្ដាយក្រោយបំផុតដែលខ្ញុំមិនគួរទិញវានឹងគឺទៅលើ Xiaomi Poffer មួយនេះបើអញ្ចឹងខ្ញុំទិញវាមកគឺគោលបំណងដើម្បីធ្វើការប្រើប្រាស់វាប៉ុន្តែផ្ទុយទៅវិញខ្ញុំទិញវាមកដូចជា7ឆ្នាំហើយខ្ញុំមិនដែលប្រើវាសោះតែម្ដងបើអញ្ចឹងគោលបំណងទិញវានឹងគឺខ្ញុំគិតថាវាអាចជួយធ្វើឲ្យបន្ទប់ខ្ញុំនឹងមានខ្យល់បរិសុទ្ធជាងណាវាអាចជួយធ្វើឲ្យបន្ទប់ខ្ញុំនឹងវាភ្លុំតលីចេញអញ្ចឹងទៅហើយក៏ដូចជាធ្វើឲ្យបន្ទប់ខ្ញុំនឹងវាត្រជាក់ជាងមុនអញ្ចឹងទៅប៉ុន្តែផ្ទុយទៅវិញអត់ទេបើអញ្ចឹងខ្ញុំប្រើវាមួយផ្លែតដែរវាអត់ឃើញគុណសម្បត្តិនៃការប្រើប្រាស់ដោយសារតែយើងមានម៉ាស៊ីនត្រជាក់ហើយមានទាំងហាលហើយអញ្ចឹងណាបើអញ្ចឹងខ្ញុំគិតថាមិនដឹងប្រើស្អីទៀតអញ្ចឹងខ្ញុំគិតយូរៗទៅខ្ញុំស្ដាយក្រោយមែនទែនតែម្ដងដែលយើងចំណាយលុយទៅលបាក់50 60ដុល្លារនឹងដែរវាមិនច្រើនទេប៉ុន្តែខ្ញុំគិតថាវាបើយើងទិញហើយយើងអត់ប្រើវានោះអញ្ចឹងយើងមានតែស្ដាយក្រោយអញ្ចឹងនេះគឺជារបស់ទី1ដែលខ្ញុំគិតថាខ្ញុំមិនគួរទិញវាទេរបស់ទី2ដែលខ្ញុំស្ដាយក្រោយបំផុតក្នុងការទិញរបស់ខ្ញុំនឹងគឺទៅលើ DJI Mini 2បាទអញ្ចឹងខ្ញុំឃើញវាមានគុណសម្បត្តិម្យ៉ាងដែរពេលខ្លះហ្នឹងទៅខ្ញុំអាចយកវាទៅហោះខាងលើអាកាសណាថតទិសភាពពីលើអញ្ចឹងទៅប៉ុន្តែខ្ញុំប្រើបានតែម្ដងពីរដងហ្នឹងគឺឥឡូវខ្ញុំលែងប្រើវាបណ្ដោយมันមានថាវាអាក្រក់ទេបងប្អូនហើយក៏មិនមែនថាវាខូចអីដែរណារបស់ហ្នឹងគឺនៅ functional គ្រប់គ្រាន់តែម្ដងនៅល្អសពបែបយ៉ាងតែម្ដងក៏ប៉ុន្តែវាអត់ត្រូវជាមួយនឹងខ្ញុំហើយខ្ញុំអត់លែងវាណាខ្ញុំអត់ទៅក្រៅច្រើនទេដោយសារខ្ញុំនៅក្នុងផ្ទះច្រើនខ្ញុំនៅក្នុងស្ទូឌីយោច្រើនអញ្ចឹងខ្ញុំទិញវាមកហ្នឹងគឺទុកទិញទុកដែលយើងចំណាយលុយដូចជា7 800យ៉ាងដែរ600 700យ៉ាងដែរអញ្ចឹងទិញអត់ប្រើវាសោះតែម្ដងទិញទុកចោលអញ្ចឹងវាអត់មានន័យហ៎អញ្ចឹងខ្ញុំពិតជាស្ដាយក្រោយមែនទែនតែម្ដងខ្ញុំមិនគិតខ្ញុំមិនគួរចំណាយលុយទិញរបស់នេះទេបើសិនជាខ្ញុំអត់ប្រើវាទី3គឺជាslider មួយនេះបាទអញ្ចឹងជាប្រភេទ motor slider ដែលវារត់ជាមួយនឹងថ្មបាទអញ្ចឹងយើងដាក់កាមេរ៉ាយើងនៅលើនឹងទៅអញ្ចឹងវានឹងធ្វើការអស់កាមេរ៉ាយើងទៅប្រយយើងទៅក្នុងការថត B-roll B អីអញ្ចឹងណាបាទអញ្ចឹងវាlook cool concept ដែលគេផុសនៅក្នុង Facebook នៅក្នុង YouTube ដែលគេផ្សព្វផ្សាយលក់ហ្នឹងណាគឺល្អប្រើមើលទៅទំនងដែរប៉ុន្តែពេលយើងទិញទៅវាថាវាចង់ចាញ់ដៃយើងផងបាទអញ្ចឹងខ្ញុំគិតថាខ្ញុំពិតជាស្ដាយក្រោយមែនទែនតែម្ដងដែលខ្ញុំមិនគួរទិញវាទេហើយវាអត់បានផ្ដល់គុណសម្បត្តិអីមកឲ្យយើងទេអត់ដែលប្រើវាសោះតែម្ដងដោយសារតែឃើញថាការប្រើប្រាស់វាហ្នឹងថត B-roll ទៅវាអត់សូវល្អវាអត់សូវត្រូវជាមួយនឹង flow នៃការថត B-roll របស់យើងបាទអញ្ចឹងចង់ចាញ់ដៃកវិសរបស់យើងផងអញ្ចឹងណាបាទអញ្ចឹងខ្ញុំគិតថាវាពិតជាស្ដាយក្រោយមែនទែនតែម្ដងដល់ខ្ញុំចំណាយទិញលុយនេះដូចជា60ដុល្លារជាង70ដុល្លារជាងដែរបាទអញ្ចឹងខ្ញុំក៏ស្ដាយក្រោយមួយទៀតផងដែរខ្ញុំមិនគួរទិញវាទេទី4គឺទៅលើ speaker បាទអញ្ចឹងនេះគឺជា micro lab បាទអញ្ចឹង speaker មួយនេះខ្ញុំទិញមកហ្នឹងគឺគោលបំណងដើម្បីធ្វើការ replace desktop speaker របស់ខ្ញុំនៅខាងក្រោយខ្ញុំឃើញថាវារៀងល្អដែរហើយគេសរសេរថា64វ៉ាត់អញ្ចឹងទៅបាទអញ្ចឹង60វ៉ាត់ហ្នឹងបើសិនជាយើងយកទៅលើ speaker គឺល្អគួរសមប៉ុន្តែផ្ទុយទៅវិញមកដល់ដៃខ្ញុំភ្លាម speaker មួយនេះមិនមែន64វ៉ាត់ទេវាត្រឹមតែ40វ៉ាត់តែប៉ុណ្ណោះហើយវាខុសពីការគិតរបស់ខ្ញុំបាទអញ្ចឹងខ្ញុំគិតថាវារៀងតូចល្អអញ្ចឹងណាដែល speaker bluetooth របស់ខ្ញុំ speaker ខ្ញុំខាងក្រោយហ្នឹង desktop speaker ហ្នឹងគឺថាវាធំអញ្ចឹងគោលម្ដងហ្នឹងគឺថាទិញវាឲ្យតូចជាងមុនប៉ុន្តែផ្ទុយទៅវិញបងប្អូនឃើញហើយទាំងធំក៏ខុសពីចំណុចភ្នែករបស់ខ្ញុំខុសពីអារម្មណ៍របស់ខ្ញុំចង់បានណាហើយទៅលើ quality វានឹងក៏វាមិនសូវល្អផងដែរ sound សំឡេងវានឹងបាទអញ្ចឹងវាប្រើ bluetooth បានមែនប៉ុន្តែវា output បានត្រឹមតែ 40W តែប៉ុណ្ណោះហើយអ្វីសំខាន់ហ្នឹងគឺថាវាធំតែម្ដងដែលខ្ញុំពិតជាស្ដាយក្រោយមែនទែនតែម្ដងដែលខ្ញុំមិនគួរទិញវាបាទអញ្ចឹងតម្លៃវានឹងក៏60ដុល្លារ70ដុល្លារហ្នឹងដែរអញ្ចឹងខ្ញុំស្ដាយក្រោយមួយទៀតខ្ញុំមិនគួរទិញរបស់នេះទេរបស់បន្ទាប់ទៀតនឹងគឺទៅលើ power bank បាទអញ្ចឹងខ្ញុំបានធ្វើវីដេអូនិយាយអំពី power bank នឹងដែរបាទអញ្ចឹងយើងមើលទៅរូបរាងវាពិតជាលយមែនទែនតែម្ដងមានពី doubt sub នៅលើនឹងបាទអញ្ចឹងយើងអាចធ្វើការសាកថ្មលឿនបានប៉ុន្តែផ្ទុយទៅវិញ speaker មែន speaker ទេគេហៅថា power bank មួយនោះគឺថាវាពិតជាអត់ប្រយោជន៍បាទអញ្ចឹងទំហំថ្ម 20,000 mAh នោះគឺធំមែនទែនតែម្ដង
តែទៅលើការប្រើប្រាស់ជាក់ស្ដែងខ្ញុំសាក់តែ2ដងអស់ថ្មលីងសាក់ iPhone បានតែ2ដងទេ20000មីលីអែមប៉ែម៉ៅប្រើបានតែ2ដងតែប៉ុណ្ណោះបាទអញ្ចឹងសាក់ក៏យឺតទៀតបាទអញ្ចឹងបើសិនជាបងប្អូនប្រើខ្សែសាក់ដែលមកសាប់ជាមួយនឹងរបស់ហ្នឹងសាក់មហាយឺតអញ្ចឹងបើសិនជាបងប្អូនចង់សាក់លឿនហ្នឹងបងប្អូនត្រូវតែប្រើខ្សែសាក់ផ្សេងណាខ្សែលឿនផ្សេងសាក់ដោតតាមរយៈនេះទៅថៃបស៊ីចេញពី Power Bank ទៅទៅទូរស័ព្ទយើងទៅបានវាសាក់លឿនល្អតែបើសិនជាបងប្អូនប្រើ Built in ខ្សែគេហៅថាខ្សែណា Cable ហ្នឹងណាគឺថាសាក់អត់ល្អទេសាក់យឺតហើយវាសំខាន់ហ្នឹងគឺថាវាប្រើបានតិចមែនទែនតែម្ដង20000មីលីអែមប៉ែម៉ោងសាក់ iPhone បានតែ2ដងអស់លីងអញ្ចឹងខ្ញុំគិតថាវាជារឿងមួយដែលខ្ញុំគិតថាវាសោកដែរណាខ្ញុំមិនគូចំណាយលុយទិញវាទេបន្ទាប់មកទៀតហ្នឹងគឺម្សិលមិញម្សិលមិញហ្នឹងឯងបងប្អូនបាទអញ្ចឹងវាធូរទេអានេះ10រៀលទេខ្ញុំឃើញថាវាតំណងដែរវាប្រហែលជាអាចធ្វើឲ្យការ live stream របស់យើងហ្នឹងវាវាមាន transitioning ពីឆ្វេងទៅស្ដាំវាតាមយើងអញ្ចឹងណាប៉ុន្តែផ្ទុយទៅវិញវាតាមយើងហ្នឹងគឺថាគេហៅនេះហ្គើហ្មងត្រឹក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 អត់ល្អសោះតែម្ដងវាអត់ smooth យកចំចឹងតែម្ដងណាអញ្ចឹងវាជារបស់ដែលអត់មានន័យអញ្ចឹងយើងមិនគួរទិញប្រើទេហើយក៏ជារបស់ដែលខ្ញុំសោកស្ដាយបំផុតក្នុងការទិញផងដែរអូខេបាទអញ្ចឹងរបស់ធំបាទរបស់ធំមែនទែនតែម្ដងបងប្អូនរបស់ធំដែលខ្ញុំស្ដាយក្រោយបំផុតខ្ញុំមិនគួរទិញនឹងគឺ Sony A7 Mark IV វាជាកាមេរ៉ាដ៏ល្អណាអត់ខុសទេបងប្អូនយើងកាមេរ៉ាល្អថត 4K super detail super sharp គេហៅថា advanced auto focusing system ចាប់មុខយើងចាប់អីបានមកក៏ play តែម្ដង 4K 10 bit 4K 60fps មួយសិតនៅនឹងតែម្ដង dual card slot flip out screen S-Lock 3 S-Lock 2 HLG improved color cyan extra extra ច្រើនមែនទែនតែម្ដងក៏ប៉ុន្តែខ្ញុំមកពី Sony A7R3 បាទអញ្ចឹងខ្ញុំជាអ្នកប្រើ50-50 hybrid ណាបងប្អូនយើងខ្ញុំថតរូបផងខ្ញុំថតវីដេអូផងកាលនោះខ្ញុំប្រើ Sony A7R3 ខ្ញុំសប្បាយចិត្តជាមួយវាមែនទែនតែម្ដងទាំងរូបភាពទាំងវីដេអូខ្ញុំទើសចិត្តតែមួយគត់គឺទៅលើថាយើងប្រើ monitor ទៅវាបាត់ face detection auto focus អញ្ចឹងទៅហើយវាអត់មានអេក្រង់បត់ពេលខ្ញុំទៅក្រៅអញ្ចឹងទៅខ្ញុំទៅក្រៅតាណាតៃដើរលេងជាមួយក្រុមគ្រួសារខ្ញុំអញ្ចឹងទៅខ្ញុំចង់ថតវីដេអូខ្លួនឯងអញ្ចឹងខ្ញុំត្រូវតែនាំយកអា monitor ហ្នឹងដើម្បីឃើញខ្លួនឯងឬក៏ត្រូវការប្រើរបស់នេះជំនួយអញ្ចឹងទៅអញ្ចឹងខ្ញុំគិតថាខ្ញុំត្រូវតែដូរ system ចោលអញ្ចឹងណាអញ្ចឹងខ្ញុំក៏ស្រាវជ្រាវមើលទៅខ្ញុំឃើញថា Sony A74 ល្អបាទអញ្ចឹងចំណាយ2000ដុល្លារជាង body alone បងប្អូនណា2000ដុល្លារជាងសម្រាប់តែ body ទេអញ្ចឹងយើងចំណាយលុយ2000ដុល្លារជាងនេះដែលវាផ្ដល់មកឲ្យខ្ញុំវិញហ្នឹងគឺថានិយាយទៅបើសិនជាបងប្អូនអ្នក professional ខ្លាំងវាពិតជាប្រយោជន៍និយាយទៅ10 bit អញ្ចឹងទៅប៉ុន្តែសម្រាប់ខ្ញុំត្រឹមតែជា content creator នៅលើ YouTube អញ្ចឹងវាលើសដែនកំណត់ខ្ញុំហើយគោលបំណងនៃការ upgrade របស់ខ្ញុំពី Sony A7R3 ហ្នឹងគឺត្រឹមតែមានអេក្រង់បត់ឬក៏និយាយទៅរកវិធីសាស្ត្រដើម្បីជួសជុលអាចំណុចដែលខ្ញុំមិនត្រូវការប្រើប្រាស់ monitor ពីលើតែប៉ុណ្ណឹងណាអញ្ចឹងបើសិនខ្ញុំគិតសុកសុកឥឡូវហ្នឹងជុំហើយចុះបើ quality វាដដែលហើយបើគោលបំណងយើង upgrade ទៅហ្នឹងគឺគោលបំណងដើម្បីធ្វើការជួសជុលអាក្រង់បត់ហ្នឹងទេដែលយើងមិនត្រូវការប្រើប្រាស់ monitor អញ្ចឹងណាអញ្ចឹង why spend $2000 on this camera why not Sony A7C you know half the price អញ្ចឹងខ្ញុំស្ដាយក្រោយមែនទែនតែម្ដងដែលខ្ញុំទិញវាទៅខ្ញុំឃើញថាគុណភាពវីដេអូរបស់ខ្ញុំនឹងដដែលណាអត់មានអីខុសគ្នាទេបាទហើយវាកាន់តែធ្វើឲ្យខ្ញុំ painful ទៅនោះ workflow របស់ខ្ញុំនឹងកាន់តែពិបាកជាងមុនទៀតខ្ញុំទិញវាមកវាថត 4K 10 bit 422អីនេះបាទអញ្ចឹង PC ចាស់របស់ខ្ញុំ handle អត់រួចទេ encoding អត់កើតទេអញ្ចឹងខ្ញុំត្រូវតែដូរ system ខ្ញុំដូរ system ទាំងមូល system ខាងក្រោយ2000ដុល្លារជាងទៀតអានេះ2000ជាងទៀតបាទអញ្ចឹងគាត់ទៅធ្វើការ upgrade កាមេរ៉ានឹងធ្វើឲ្យខ្ញុំអស់លុយច្រើនមែនទែនតែម្ដងដែលខ្ញុំគិតថាខ្ញុំមិនគួរបញ្ជាក់ម្ដងទៀតបងប្អូនណាវាមិនអាក្រក់ទេកាមេរ៉ាមួយនេះវាល្អសពបែបយ៉ាងតែម្ដងក៏ប៉ុន្តែដែនកំណត់នៃការប្រើប្រាស់របស់ខ្ញុំនឹងខ្ញុំប្រើវាអស់ពីសមត្ថភាពវាទេបាទអញ្ចឹងត្រូវមកថត YouTube video នឹង you don't need 10 bit you know you need 4K of course but you don't need 10 bit what you need is a flip out screen a reliable auto focus តែប៉ុណ្្នឹងទេអញ្ចឹងយេបើសិនជាមាន10 bit ហ្នឹងក៏ល្អដែរក៏ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងណាវាលើសដែនកំណត់ខ្ញុំចុងក្រោយគេរបស់ដែលខ្ញុំស្ដាយក្រោយបំផុតក្នុងការទិញហ្នឹងគឺ Galaxy
S22 Ultra. Wow, Samsung fan. Don't get me wrong. Calm down, okay? នេះគឺជាទូរស័ព្ទដ៏ល្អមែនទែនតែម្ដងថតរូបពេលថ្ងៃណានិយាយពី color គឺ aim ជាង iPhone ទៀត color របស់វាណាបាទអញ្ចឹង colorful saturated ល្អតែម្ដងដូច edit ដូចជាសាច់អញ្ចឹង zoom ឆ្ងាយ 10x optical zoom អេក្រង់វាភ្លឺល្អណាលាតពេញស្អាតមានបិចមានអីទៅពិតជាល្អមែនទែនតែម្ដងក៏ប៉ុន្តែដោយសារតែរបស់នេះខ្ញុំទិញពីដំបូងមកហ្នឹងគឺតម្លៃវាថ្លៃមែនទែនតែម្ដង $1,299ហើយខ្ញុំប្រើវាយូរយូរទៅម៉ាស៊ីនវានឹងក៏អត់អាចធ្វើឲ្យខ្ញុំសប្បាយចិត្តផងដែរខ្ញុំជាអ្នកលេងហ្គេមច្រើនខ្ញុំបាញ់ហ្គេមច្រើនខ្ញុំប្រើថតវីដេអូច្រើនហើយខ្ញុំត្រូវការថ្មគួសមអញ្ចឹងទៅអញ្ចឹងទូរស័ព្ទដៃមួយនេះពាក់ព័ន្ធនឹងចំណុចទាំងអស់ហ្នឹងគឺ let me down ខ្លាំងបាទវីដេអូវាអត់សូវល្អប្រហែលទេហើយរូបភាពវានឹងក៏មិនសូវល្អប្រហែលដែរហើយពេលខ្លះខ្ញុំចូលចិត្ត pixel peep ខ្ញុំ take note បន្តិចខ្ញុំចង់ធ្វើការផ្គូផ្គងគ្នាចំទាញមើល detail បន្តិចពេលយប់ពេលអីទៅអញ្ចឹងកាមេរ៉ាវាអត់លើសពី S21 Ultra ទេអញ្ចឹងខ្ញុំទិញមកហ្នឹងគឺខ្ញុំថាអូពិតជា aim មែនទែនតែម្ដងបានសិន Snapdragon 8 Gen 1បាញ់ game កប់ 90fps អញ្ចឹងទៅណារំពឹងទុកណាថ្មល្អអេក្រង់អីទៅគឺដឹងថា aim ហ្មងតែផ្ទុយទៅវិញប្រើវាទៅគឺថាវាអត់លើស S21 Ultra អីទេអញ្ចឹងចំណាយលុយច្រើនទៀតបាទហើយសំខាន់ហ្នឹងគឺថាឥឡូវហ្នឹងវាធ្លាក់ថ្លៃខ្លាំងបាទឥឡូវហ្នឹង700ដុល្លារជាងខ្ញុំឃើញគេលក់តាមហាងណាបាទអញ្ចឹងខ្ញុំពិតជាស្ដាយក្រោយមែនទែនតែម្ដងដែលខ្ញុំមានកម្រោងអាប់ក្រេតទៅទិញទូរស័ព្ទផ្សេងផ្សេងខ្ញុំចង់ទិញ Pixel 7 Pro ដូរជាមួយវាដូរអត់បានបាទតម្លៃគេឲ្យហ្នឹងធូផឹងផឹងតែម្ដងហាងគេលក់700ជាងអញ្ចឹងគេទិញចូលប៉ុន្មានតែពិតទៅគឺអញ្ចឹងបងប្អូនខ្ញុំមិនគួរទិញវានៅពេលនោះពេលដំបូងនោះណាប៉ុន្តែបើថាទិញឥឡូវហ្នឹងគឺល្អបាទខ្ញុំបានធ្វើវីដេអូហើយហើយបាទអញ្ចឹងឥឡូវនេះ লাই 700 ជាងគឺល្អប្រើហើយ memory 256ក៏ប៉ុន្តែបងប្អូនទិញដំបូងមកហ្នឹងណា Samsung វាធ្លាក់ថ្លៃលឿនតែប៉ុណ្្នឹងទេអញ្ចឹងមកទិញមកឥឡូវហ្នឹងបើសិនជាបងប្អូនចង់សេរីចេញ700ជាងហ្នឹងក៏ពិបាកផងបាទអញ្ចឹងគឺពិតជាស្ដាយក្រោយមែនទែនតែម្ដងខ្ញុំមិនគួរទិញអា Galaxy នេះទេបើអញ្ចឹងអីគួរប្រើ S21 Ultra ចាស់ត្មងទៅវាខណ្ឌតែប្រសើរជាងអញ្ចឹងណាអញ្ចឹងទៅតែ S22 Ultra ហ្នឹងទៅគេធ្វើឲ្យខ្ញុំគេហៅថា regret ទៅវិញមិនសប្បាយចិត្តទៅវិញអញ្ចឹងទាំងនេះគឺជារបស់ដែលខ្ញុំទិញទៅខ្ញុំមានអារម្មណ៍ថាស្ដាយក្រោយមែនទែនតែម្ដងហើយធ្ងន់បំផុតហ្នឹងគឺទៅលើ Sony A74 ហ្នឹងតែម្ដងដែលខ្ញុំឃើញថាខ្ញុំប្រើវាមិនអស់សមត្ថភាពវាទេបាទត្រឹមទឹកដៃរបស់ខ្ញុំប្រើត្រឹមអា Sony A6400 6600ហ្នឹងវាលើសពីសមត្ថភាពគេហៅថាលើសពីទឹកដៃយើងអញ្ចឹងI have no reason to go with this fucking camera. Seriously. ប៉ុណ្្នឹងឯងបងប្អូនយើងបាទអញ្ចឹងអរគុណណាស់សម្រាប់ការទស្សនាសុខសប្បាយទាំងអស់គ្នាជួបគ្នានៅឱកាសក្រោយ. Bye bye.